តើនរណាគឺជាវេជីតាវេជីតាគឺជាអធិរាជនៃពូជសាសន៍សាយ៉ាន់ម្នាក់គាត់មិនត្រឹមតែជាគូប្រកួតប្រជែងជាមួយ Goku ទេគាត់ក៏ជាមិត្តល្អរបស់ Goku ផងដែរដោយវេជីតាគាត់គឺជាព្រះអង្គម្ចាស់ដែលមានមោទនភាពបំផុតចាប់ផ្ដើមពីបិសាចកំណាចដែលចង់មកបំផ្លាញផែនដីគាត់បានប្រែខ្លួនគាត់មកជាអ្នកការពារចក្រវាលនិងជាស្វាមីដ៏ល្អម្នាក់ចំពោះភរិយារបស់គាត់បាទអ្នកទាំងអស់គ្នាចំពោះធម្មពលរបស់វេជីតាធម្មពលគោលរបស់គាត់គឺជាធម្មពលគីអ្នកទាំងអស់គ្នាដោយក្នុងនាមជាអ្នកប្រយុទ្ធវេជីតាគាត់មិនដែលឈប់ហ្វឹកហាត់ឡើយគាត់មានទម្រង់ខ្លាំងៗជាច្រើនដូចជា Super Saiyan Blue Evolete ដែលមានពន្លឺពណ៌ខៀវដិតនិងធម្មពលលើសពីដែនកំណត់ធម្មតាបាទអ្នកទាំងអស់គ្នាហើយអ្វីដែលយើងមិនអាចរំលងនោះគឺទម្រង់ Ultra Ego ដែលជាទម្រង់ខ្លាំងបំផុតរបស់គាត់ហ្នឹងហើយទម្រង់មួយហ្នឹងគឺខុសពីទម្រង់ Ultra Instinct របស់ Goku ដោយ Ultra Ego របស់ Vegeta ហ្នឹងគឺរឹតតែខ្លាំងកាលណាដែលរាងកាយរបស់គាត់ត្រូវបានសត្រូវវាយប្រហារកាន់តែខ្លាំងឬមួយក៏វាយប្រហារកាន់តែច្រើនគឺកម្លាំងមួយក៏ធម៌ពលរបស់គាត់នេះគឺកើនឡើងកាន់តែខ្លាំងហើយវាគឺជាធម៌ពលនៃការបំផ្លាញសុទ្ធសាធតែម្ដងអ្នកទាំងអស់គ្នាចំពោះកម្រិតធម៌ពល ego របស់ Vegeta បាទអ្នកទាំងអស់គ្នាហើយអ្វីដែលថា Vegeta គាត់ជាតួអង្គដែលមានគេស្រឡាញ់ច្រើនគឺគាត់ជាតួអង្គមួយដែលពីមុនជាតួអង្គមួយដែលចិត្តអាក្រក់ហើយបានប្រែខ្លួនទៅជា super hero នៅក្នុង Dragon Ball អ្នកទាំងអស់គ្នាបាទហ្នឹងហើយអ្នកទាំងអស់គ្នាចំពោះការបកស្រាយពីអឺ Vegeta គឺខ្ញុំសូមបញ្ចប់តែត្រឹមហ្នឹងទេហើយជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាក្នុងការស្ដាប់នៅការបកស្រាយរបស់ខ្ញុំពីដើមរហូតដល់ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់នៅត្រង់ចំណុចណាសូមអ្នកទាំងអស់គ្នា comment នៅក្នុងប្រអប់ comment នៅខាងក្រោមទៅហើយបើសិនជា fan នៅក្នុង TikTok សូមអ្នកទាំងអស់គ្នាជួយចុច follow ខ្ញុំអ្នកមួយផងហើយបើសិនជានៅក្នុង YouTube អ្នកទាំងអស់គ្នាជួយចុច subscribe ឲ្យខ្ញុំអ្នកមួយផងអ្នកទាំងអស់គ្នាជាចុងក្រោយសូមអរគុណអ្នកទាំងអស់គ្នាសូមអរគុណសូមជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយបន្តទៀត bye bye.